ដំខ្ទឹមហើយនឹងហាន់ម្ទេសដាក់ទុកឆាជាមួយនឹងខ្ចៅម្ទេសម្ទេសខ្ទឹមដាក់រៀងដាក់ទៅតែច្រើនទៅតែឆ្ងាញ់ខ្ទឹមណានេះជាមួយនឹងហាន់ជាមួយនឹងម្ទេសហើយរៀងហឹរតិចតិចអូឆ្ងាញ់ខ្លាំងណាស់បាទច្រាំ យកខ្ចៅមកស្ងោរឲ្យបងដើម្បីឲ្យវាអស់ជាតិដីជាតិកខ្វក់ជាតិអីចេញឲ្យអស់ណាបងណាតែពេលយើងយកទៅឆាទៅបានវាញ៉ាំមាត់ស្និទ្ធល្អបងអស់ដីអស់អីចឹងណាតែពេលបងឯងស្ងោរវាមកសន្ទុះធំហើយយើងចាក់ទឹកវាចោលទៅបងចាក់ទឹកវាចោលណាហើយចាំយើងយកមកឆាជាមួយនេះយើងមកបំពងខ្ទឹមជាមួយនឹងម្ទេសចាដើម្បីឲ្យវាឈ្ងុយចឹងណាបងហើយយើងក៏ចាក់ខ្ចៅយើងចូលទាំងឯងឆ្ងាញ់ណាស់និយាយមែនញ៉ាំឡងលឹកតៃញ៉ាំជាមួយបាយក្តៅបាយញ៉ាំជាមួយបាយក្តៅបងឆ្ងាញ់ខ្លាំងណាស់ចាវីដេអូរបស់យើងដល់ទីបញ្ចប់ហើយណាបងអរគុណច្រើនបងប្អូនទាំងអស់គ្នា។